ngon tới ngon mai nhung មិញគេហ៊ានសើខេមអេតអីណាគេនៅសើអូគីដេណាដៃហ្នឹងហើយគេប្រាប់យើងនិយាយទៅស្នាយោគេមកគឺដំណងគឺបោកយើងតែម្ដងអូបាទហើយឡុនគឺគាត់យកតសម្បត្តិបងគឺយកឲ្យគេខ្លះយក laptop មួយទូរស័ព្ទយក laptop ទូរស័ព្ទបាទទូរស័ព្ទមកអីដែរ15 Pro បាទបាទសរុបជាទឹកប្រាក់ទាំងអស់ប្រហែលដែរទាំង laptop ទាំងអីហ្នឹង1200បង1200បាទបាទខ្ញុំម្ដាយខាងស្រីម្ដាយខាងស្រីចាធ្លាប់ស្រឡាញ់គ្នាធ្លាប់ស្នេហាគ្នាអញ្ចឹងណាធ្លាប់ស្រឡាញ់គ្នាថាកូនស្រីខ្ញុំបោកប្រាស់វាយកនេះយកនោះកូនថាបងខ្ញុំធ្លាប់និយាយជាមួយបងឯងរួចអស់តាឲ្យមិនបងឯងមកនិយាយអញ្ចឹងណាខ្ញុំរត់បានឲ្យវាចង់បាក់មុខកូនស្រីវាចង់បាក់មុខកូនស្រីខ្ញុំទាំងអស់កន្លងមកវាតាមធ្វើស៊ីកូនខ្ញុំសក់បែកយ៉ាងវាចង់រកជិះម៉ូតូបង្កកូនខ្ញុំសម្រាប់កូនខ្ញុំក៏មានដែរក្រុមគ្នាហ្នឹងណាខាងផងហ្នឹងចាបើមានតែបើមានកូនខ្ញុំសក់បែកយ៉ាងអស់កូនខ្ញុំស្រីវាចេះឆ្លើយវាភ័យខ្លាចនេះណាខ្ញុំកូនខ្ញុំស្រីនៅរៀនហើយខ្ញុំនៅខេត្តមានក៏បានបញ្ជាក់មិញថាខាងបងឯងធ្វើស៊ីកក់ធ្វើស៊ីកូនគាត់អូបងគាត់ដឹងអីទេបងខ្ញុំគាត់ដឹងអីទេខ្ញុំមានពាក្យដឹងបងរឿងទាំងអស់កូនគាត់ទេបើសិនជាចង់ដឹងរឿងច្បាស់ទៅប៉ោះទៅហើយម្ដាយគាត់ទៅឡាយមុនហ្នឹងថាអីគេថាអូនប្រយ័ត្នតាមស្រាញ់កូនស្រីគាត់ហើយបានយកឲ្យគាត់ចិត្តយករបស់ឲ្យវាថារឿងវាថារឿងមនុស្សមិនស្រាញ់គ្នាហើយបានយករបស់គេទៅបាត់មកថាខ្ចីមួយថ្ងៃទៅ2ថ្ងៃហើយយ៉ាពេលនេះ3ខែ4ខែហ្នឹងបាត់មកបាត់ហ្នឹងវាសំខាន់ឥឡូវបើសិនជាខ្ចីចុះហាត់អីយកប្រចាំរបស់គេទៅប្រចាំបាទហ្នឹងត្រូវចេះតែយកសងមកវិញមកអូចាំមកអូនយករបស់គេទៅប្រចាំបាទកណ្ដាលស្នាមមានទាំងអស់តាមមានទាំងអស់ក៏យករបស់គេទៅប្រចាំគាត់នៅក្នុងឡានគាត់ទិញបែបមកគាត់នៅក្នុងឡានអញ្ចឹងបាយថតថតបងចាំមកនេះគាត់ឥឡូវគាត់បាយគ្នាតើបាន3ខែតែមិនយកបាត់យើងប្រលួងដើម្បីឲ្យមកចេញមកខ្វះខ្លួនបើយើងអត់ប្រលួងអញ្ចឹងទេយើងដឹងរហូតមនុស្សណាបងកូនអាមីងហ្នឹងក៏គាត់បានធ្វើការណែបញ្ជាក់ដែរគាត់ថាគាត់បានសារភាពថាគឺគាត់ពិតជាបានយកទូរស័ព្ទនៅកុំព្យូទ័រពិតមែនតែមានផុសតាងច្បាស់លាស់ចង់និយាយថាវាចាក់តងនេះវាឲ្យខ្ចីមិនមែនកូនខ្ញុំទៅលួចទៅឆក់ទៅប្លន់ទេឲ្យខ្ចីហ្នឹងណាឲ្យខ្ចីទេចង់និយាយទេឲ្យខ្ចីហេតុអីបានជាអត់យករបស់គេមកឲ្យវិញហេតុអីបានជាយករបស់គេទៅប្រចាំខ្ញុំមកដឹងអារឿងហ្នឹងចង់និយាយថាយកទៅប្រចាំខ្ញុំមិនបានដឹងទេទំលើកូនខ្ញុំនិយាយអញ្ចឹងទំលើវានិយាយណាតែខ្ចីទៅមិនយកទៅប្រចាំទេជុំកាមិត្តភក្តិវាខ្ចីតគ្នាទៅបោកតគ្នាហ្នឹងណាខ្ញុំចង់និយាយចេះខ្ចីតគ្នាបោកតគ្នាណាដល់ពេលកូនអីអត់មានខ្ញុំសួរមុខមាត់កូនខ្ញុំប៉ណ្ណឹងតែខ្ចីកុំព្យូទ័រគេបោកនេះប្តីខ្ញុំធ្វើការប៉ុណ្ណានេះនេះខ្ញុំចង់និយាយអាណាទៅបោកកុំព្យូទ័រ1000ណាបាទតែអត់មានខុសទេទៅយកខ្ញុំអស់លេងនេះខ្ញុំនិយាយចេះអាណាទៅបោកខ្ញុំតាមច្បាប់ខ្ញុំសងបងឯងអស់មកខែ50ចុះ50អស់ខែ100ចុះ100ខែពេលមិត្តរឿងថ្មីចុងឆ្នាំ2024គេថាសង្សាអាស្រីគេថាធ្វើស៊ីសង្សាប្រុសបាទហើយយកកុំព្យូទ័រក៏ដូចជាទូរស័ព្ទហ្នឹងយកទៅប្រចាំបាទហើយឥឡូវនេះគឺខាងសង្សាប្រុសដល់ស្វែងរកឯងឥឡូវមកប្រទេសជួបដែលកំពុងតែបង្កមានការប្រយ័ត្នប្រយែងយ៉ាងខ្លាំងដើម្បីឲ្យស្រីដើម្បីឲ្យនារីដែលជាសង្សានោះបាទគឺធ្វើការទៅលួសបាទយកកុំព្យូទ័រក៏ដូចជាទូរស័ព្ទហ្នឹងមកវិញព្រមទូទាសិជនយើងហើយឥឡូវនេះគឺក៏មានយើងឃើញថាក៏មានវត្តមានរបស់កម្លាំងសមត្ថកិច្ចខណ្ឌទូកកក៏បានចូលមកដល់ទីតាំងកន្លែងកើតហេតុខាងលើនេះដែរព្រមបាននេះឥឡូវគឺយើងធ្វើការសាកសួរបងប្រុសដែលជាគាត់បានជាគាត់ជាជនក្នុងគ្រោះនឹងដើមហេតុដំបូងហ្នឹងគឺខ្ញុំតាក់តងមួយគាត់បងបាទគាត់ត្រូវទីសង្សាតង់តាមបងបាទបាទតែឡែងបងឡែងយើងលេងនេះយើងស្គាល់គ្នាប្រហែលឆ្នាំមកហើយស្គាល់គ្នាមួយខែជាងចិត្ត2ខែបងមួយខែជាងចិត្ត2ខែបាទបាទអតច្រឹកដែលយើងធ្វើការរាប់អានគ្នាណែតាក់ទោជាមួយនឹងគាត់ហ្នឹងគឺអតច្រឹករបស់គាត់យ៉ាងម៉េចដែរគាត់បោកប្រាស់លឿនថាជន់បោកប្រាស់ហ្មងបងគេរៀបសេណារីយ៉ូមកគេប្រាប់យើងគេហ៊ានសើខេមអេតអីណាគេនៅសើអូគីដេអីណាដៃហ្នឹងហើយគេប្រាប់យើងនិយាយទៅស្នាយោគេមកគឺដំណងគឺបោកយើងតែម្ដងអូបាទអញ្ចឹងដំបងឡើយគឺយើងស្គាល់គ្នាគឺយើងស្គាល់តាមរយៈអីគេ Facebook បង Facebook បាទបាទនៅពេលហ្នឹងគឺគេឆាតមកបងឬក៏បងឆាតតែគេអូអាហ្នឹងគាត់ឆាតមកខ្ញុំគាត់ឆាតតែបងគាត់ឆាតតែបងតែធ្វើការតំណាក់តំណងមកកាន់បងបាទតំណងហ្នឹងហើយស្នាយោគេប្រាប់ពីជីវិតរស់នៅគេអីអញ្ចឹងហើយយើងមើលថាកូនគេអ្នកធំត្រូវអីដែរអញ្ចឹងហ៎បងបាទបាទបាទមើលទៅថាហាយសូដែរអត់ទេខ្ញុំមិនមើលឃើញអញ្ចឹងទេតែគាត់អ្នករៀនសូត្រអីចឹងណារកស៊ីរកអីគាត់ប្រាប់ខ្ញុំថាគាត់លក់អាវលក់អីចឹងណាបងបាទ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 នៅពេលហ្នឹងគឺយើងធ្វើការតំណាក់តំណងគ្នាបានប្រហែលជាប្រហែលថ្ងៃទើបបងទុកចិត្តគាត់នៅក្នុងការគាត់ហ៊ានណែប្រើប្រាស់កុំធ្វើទៅដូចជាទូរស័ព្ទផ្សេងផ្សេងខែជាងហើយបងខែជាងបាទបាទហើយឡុនគឺគាត់យកតសម្បត្តិបងគឺយកឲ្យគេខ្លះយក laptop មួយទូរស័ព្ទយក laptop ទូរស័ព្ទបាទទូរស័ព្ទមកអីដែរ15មក15
15 ប្រូបាទបាទសរុបជាទឹកប្រាក់ទាំងអស់ប្រមាណដែរតាំងលើថតទាំងអីហ្នឹង1200បង1200បាទបាទបាទឥឡូវខ្ញុំសុំសួរបងបញ្ជាក់តិចគឺការដែលបងតំណងស្នេហាជាមួយនឹងគាត់នេះគឺបងអត់តន់បានអីពាក់ណែពាក់ព័ន្ធនឹងរឿងដែលថាយើងបងគាត់ទៅបងគាត់ទៅបាទទៅបងជួយខ្ញុំតិចបាទអត់ទេសមត្ថកិច្ចទៅនោះហ្នឹងឯងបាទអត់ដឹងនឹងហ្នឹងឯងបាទបងមានបែបធ្លាប់ណែប៉ះពាល់គេអីនេះអីអត់ដែរអត់ដែរលើកណាត់តំណងស្នេហាបាទតែប៉ះឯងបងបាទអូនសាទសំបាទបងបាទបាទអូនសាទសំឯងបាទណែមីងបាទណែមីងទៅជាម្ដាយឯងចាអូម្ដាយខាងខាងខាងប្រុសណែមីងណាទេខ្ញុំម្ដាយខាងស្រីម្ដាយខាងស្រីចាអូឥឡូវឥឡូវក្មួយឯងចង់សួរអីសួរមកបាទណែមីងអាចជួយបញ្ជាក់ពីបានទេតែរឿងយ៉ាងម៉េចដែរខាងប្រុសបានបញ្ជាក់ថាគឺកូនណែមីងនឹងធ្វើធ្វើស៊ីយកទូរស័ព្ទទៅជាកុំព្យូទ័របស់គាត់មួយអីបាទដឹងទេណាក្មួយណាបាទបាទណែមីងនិយាយចំកូនអីនៅរៀនណាបាទបាទដឹងអីទាំងអស់ទំលឹងម៉ៅនឹងពេលវេលាហ្នឹងម៉ៅនឹងតែដឹងម៉ៅហ្នឹងណានិយាយចំគឺកូនអីអីអត់ដែរដឹងអីទាំងអស់រឿងទាំងហ្នឹងណាចាំបានសាកសួរគាត់នៅមិញថាគាត់បានយករបស់គេសាកប្រចាំមានអត់បងអីបាទដឹងអីទាំងអស់និយាយចាំពិតចាំបានសាកសួរគាត់កូនណែមីងរបស់ណែមីងនៅខ្ញុំសួរហើយវាថាវាដាក់វានៅវាអាចនិយាយគ្នាចរចាគ្នាវាអស់ហើយចាប់បានណាចឹងមានថាគាត់បានយកទៅដាក់មែនមិនតែគាត់បានយកទៅដាក់អីទេប៉ុន្តែនិយាយគ្នាវារួចអស់ហើយដោះស្រាយចំណោះស្រាយគ្នាវាអស់រួចហើយប្រឡងមកខ្ញុំអត់ដឹងទេតំណឹងថ្ងៃម៉ោងហ្នឹងពេលវេលាហ្នឹងម៉ោងហ្នឹងចាប់បានណាមិញណែណាគេដែលជាអ្នកផ្ដល់ដំណឹងទៅកាន់អ្នកមិញចាគឺបលីសមត្ថកិច្ចណាវាខកខ្លួនកូនស្រីខ្ញុំដឹងណាណាគាត់ខ្លួនកូនស្រីខ្ញុំឲ្យមិនតំណោះដោះស្រាយនឹងការងារតែខ្ញុំអត់បានដឹងអីទាំងអស់បាទនៅពេលដែលសមត្ថកិច្ចគាត់ខ្លួនកូនអ្នកមីងហ្នឹងគឺគាត់បានបញ្ជាក់ប្រាប់អ្នកមីងថាយ៉ាងម៉េចថាកូនអ្នកមីងជាប់ជាពាក់ព័ន្ធនឹងការងារគេដែរអត់មានថាពាក់ព័ន្ធអីទេថាគេខាត់ខ្លួនហ្នឹងមិនមែនរឿងអីរឿងខាច់កាប់ថាឆ្លោះគ្នាអីចឹងឈ្លោះមួយមិត្តភក្តិអីចឹងទេយាយចាំបាទអ្នកមីងអាចជួយបញ្ជាក់ទីបានទេកូនអ្នកមីងគឺគាត់មានអាយុប្រហែលជាប្រមាណដែរចាអាយុ7 11 7 10ឆ្នាំទេចាបាទកន្លងមកអ្នកមីងអត់បានដឹងថាគាត់តែតំណងស្នេហាមួយបងផងខាងលើហ្នឹងមានអ្នកមីងមិនដឹងអត់ចាអ្នកមីងមិនដឹងថាគាត់តំណងស្នេហាមួយនៅបរោះខាងលើហ្នឹងអ្នកដឹងអត់ខ្ញុំនិយាយចំគឺខ្ញុំអត់ដឹងទំដឹងឥឡូវហ្នឹងខ្ញុំទំដឹងមិញទំដឹងមិញហ្នឹងទេទំដឹងមិញឯងអ្នកមីងអាចរៀបរាប់ពីអ្នកមីងទំដឹងមិញហ្នឹងដឹងយ៉ាងម៉េចមីងគាត់ខកទៅយ៉ាងម៉េចថាប្រកាសគាត់មិញឯងទំប្រកែកគ្នាមិញតតល់ហ្នឹងខ្ញុំអ្នកឈរស្រាប់ថាកើតមកកើតជារឿងអីហើយប្រាប់ថាធ្លាប់ស្រឡាញ់គ្នាធ្លាប់ស្នេហាគ្នាអញ្ចឹងណាធ្លាប់ស្រឡាញ់គ្នាថាកូនស្រីខ្ញុំបោកប្រាស់វាយកនេះយកនោះកូនថាបងខ្ញុំធ្លាប់និយាយជាមួយបងឯងរួចអស់ហើយតាហើយមិនបងឯងមកនិយាយអញ្ចឹងណាខ្ញុំរាប់អស់ហើយវាចង់បាក់មុខកូនស្រីវាចង់បាក់មុខកូនស្រីខ្ញុំទាំងអស់កន្លងមកវាតាមធ្វើទីកូនខ្ញុំសក់បែកយ៉ាងវាចង់រកជីម៉ូតូរបស់កូនខ្ញុំសម្រាប់កូនខ្ញុំក៏មានដែរក្រុមគ្នាហ្នឹងខាងផងហ្នឹងចាបើមានតែបើមានកូនខ្ញុំសក់បែកយ៉ាងទាំងអស់កូនខ្ញុំស្រីវាចេះឆ្លើយវាភ័យខ្លាចមានណាក្មួយកូនខ្ញុំស្រីនៅរៀនហើយខ្ញុំនៅខេត្តនេះខ្ញុំមកពីខេត្តវិញណាក្មួយមកពីកំពង់ស្ពឺវិញណាអូណាមានឡានមកពីកំពង់ស្ពឺបងទេចាខេត្តកំពង់ស្ពឺជន់ឡានទីត្រូវប៉ះគេបិញគេបុកខ្ញុំងាប់ពីអ្នកប្រពន្ធសាក់សិននៅបង្កក់នេះណាបាទមិញបាទអត់ដឹងរឿងទេរឿងស្នេហាគេស្រឡាញ់គ្នាគេគេលួចលាក់គ្នាគេណាបាទណាសមមកន្លោះនិយាយចេះនិយាយការពិតហ្នឹងណាបាទបាទមិញបាទគេស្រឡាញ់គ្នាគាត់ថាគាត់ទៅបែស្កលបានមួយខែទេអត់ទេខ្ញុំមិនដឹងទេរឿងហ្នឹងចង់និយាយថាគេស្រឡាញ់គ្នាយូរគេចង់និយាយចឹងអូបាទបាទមិញបាទគេស្រឡាញ់គ្នាយូរតែចាំមិនថាទៅប្រហែលមួយខែកូនខ្ញុំមិនដឹងទេនិយាយចង់គឺខ្ញុំអត់ដឹងអីទាំងអស់ណាបាទមិញបាទគំគេហ្នឹងគេនិយាយហ្នឹងបានខ្ញុំទៅដឹងគេប្រកែកគ្នាឥឡូវបងមកឯងដោះស្រាយមួយខ្ញុំយកចេះចាប់ថាអូខេអូនតែបងប្រុសគេសុខចិត្តគេយកមុខយកមាត់ដល់បែកបំបាក់មុខកូនស្រីរបស់ខ្ញុំនិងខ្ញុំស្រាប់បានណាបាទមិញនៅព្រោះគេថាកូនចោតកូនខ្ញុំយកចេះវាមិនដែរស្រីទៅបោកប្រុសយកនេះយកនោះទេក្មួយបើស្រឡាញ់គ្នាមែនណាមួយហ្នឹងណាអញ្ចឹងមានន័យថាគេស្រឡាញ់កូនយើងមិនបានគេចង់ធ្វើបាបកូនស្រីយើងហ្នឹងណាខោចចិត្តយកឈ្មោះកូនចៅក៏ឲ្យកូនស្រីរបស់ខ្ញុំខ្ញុំប្រាប់មួយខ្ញុំអត់ចេះអសទេខ្ញុំនិយាយត្រង់មួយឯងត្រង់បាទបាទបាទខ្ញុំចង់ប្រាប់មួយឯងមួយឯងស្រាយតាមនឹងទៅបាទអត់អីទេនមីងណាបាទបាទបាទណាយុទ្ធធម៌នឹងមានសម្រាប់អ្នកដែលស្អាតស្អំណាយុទ្ធធម៌នឹងមានសម្រាប់អ្នកដែលស្អាតស្អំអ្នកដែលមិនស្អាតស្អំអាហ្នឹងគឺមីងមានរោគបេះដូងមានប្រាប់ត្រង់បាទនមីងបាទនមីងសម្រួលអរំណាមីងណាមានសម្រួលអរំបាទមីងមកចង់ស្ទាំងបេះដូងម្ដងមកអែមជឿឲ្យពេទ្យមកប៉ណ្ណិអ៊ីបើកុហកណាបាទក្មួយអែផ្សាយគឺក្មួយមិនដាក់បន្ទុកថាខាងណាម្នាក់ខុសឬមួយក៏ខាងណាត្រូវទេណាគាត់ស្រែកដោយសារតែបែកខាងនោះមីងណែខាងមីងតែបើថាបោះថាខាងណាធ្វើស៊ីចាំអីមីងធ្វើស៊ីចាំមើលការគាត់និយាយថាគាត់ថាធ្វើស៊ីកូនឥឡូវអញ្ចឹងឡើងមកបោះស្រែកមកបងស្រីខ្ញុំបាក់ខ្ញុំសុំបងស្រីទៅបងវិញបងផោះយល់ថាមីងក៏បានបញ្ជាក់មិញថាខាងប៉ុណ្ណៃធ្វើស៊ីកក់ធ្វើទីកូនគាត់អូបងគាត់ដឹងអីទេបងខ្ញុំគាត់ដឹងអីទេខ្ញុំមានពាក្យដឹងបងបាទគាត់ដឹងអីទេជួយបញ្ជាក់ទីមកគឺវាអត់មានអីទេបាទដោយសារតែមីងគាត់ថាគាត់បានបញ្ជាក់ថាគឺខាងមួយឯងចង់បង្ខូចគេឈ្មោះកូនគាត់ទេអត់អីទេអញឆ្លើយវាគាត់មួយថ្ងៃហ្នឹងអីទេមានអីអូនមានអីទេអត់អីទេខែឡុងហ្នឹងហើយខ្ញុំមកថតថតខ្ញុំបងខ្ញុំសុំមួយមកថតខ្ញុំខ្ញុំបោះស្រែកវិញបាទទី1រឿងហ្នឹងយូរហើយមួយខែខ្ញុំតាមរកគាត់មួយខែឥឡូវសុំមកថាបើសិនខ្ញុំអត់ពួកម៉ាក់ខ្ញុំអត់លួងគាត់បាទស្មានគាត់ឲ្យกระดาษហ្នឹងឲ្យกระดาษគាត់ប្រចាំហ្នឹងមកលួងមែនអូហើយគាត់ប
bóc mình tập bóc tập bụng mạnh như mồi snai hai men tay hát ấy con dâu là bóc bụng mạnh tẩy cái chàng đại bạn bóc luôn prang quá bộ đời tiền này thấy hát em con gì tha bụng mạnh nhóm trong thời quá và xin nhóm trong thời ấy nên như bọn bán đấy nhóm thấy các bán trong thời bay con bằng bay vậy nhóm tha pip lộc ở nhóm tha pm tẩy ba bạn này cả mình là cái đăng này mình là con quạt tê là đăng mình là cái đăng à hay xong mày tầm như vậy là mẹ mày mặt mày như vậy bài giờ bỏ sẻ thằng lái tới phải ta quạt tha che hướng từ cứ con quạt tê và xin gì trong đăng hướng chắc ba từ bỏ từ bỏ xin nhưng sắp chết thì chắc quạt tầm bây vậy bà bong bắt cái chui này bà bỏ sẻ gì chung mình bẹp bong không cạn này không chứ bạn ấy bong bạn cứ đăng mình mà đây nhom chụp vỗ bong rồi mới bong về bà từ bố em máu cứ từ bây và chào hướng tê quạt cho báo phong phong nhóm mà quan pi giỏi bà quát mẹ việc xây gói sót đó nè xây chơi boss hai do từ sạc xè bà ô ta có do từ chạm bạt hai bà tai quát tức lại muốn nước thai cái tháp bồn phổi nước tam sửa anh con sẽ có thái bà do ơi quạp chết cho bà hơi bà thờ hứa mới sai chữa mình nước mà sửa anh cái thái bà do bà cái tư hạt xây một ngày tập pi ngay bây giờ pi ngay bay khai buông khai nè bạt bong bạt năng quê em khánh ở lớp vệ sinh được xây cho hát ấy giờ sẽ bỏ cái tập chạm bà nào thờ sẽ thầy cho so mau bên mau trong đây ông nó giờ bỏ cái tập chạm bạt cái con đâu bao cái tập trăm cho nên mình chơi được thằng sáng mới bao cái tập trăm hai mua tiền hai ông hai con dễ thay ấy con phò nhom nắng tam sản con sài quát hai do quạp chất ắt mới hứa nắng tê ok là quạp chất à là quạt nhiệt sa nắng cho hạt anh nhom không đặt sản đúng không mày thọt đi chứ mày thọt mới nè bà ô bà sài sa đúng không anh xong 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 chắc mà đây con là lớp con bay kia bay kia ta bàn bay khai là mình vô bắt dưng phải luôn là bay ai mà trên máu khoa khứa bà dưng áp hứa bằng chân tế dưng đăng hộ bà lên là nè bọn hay nam mối thích có nghe mình hạt phói bay khai bọn bay khai bay khai này dưng dưng mà tha dưng mình dưng cũng vậy thật bay kia bọn bia dưng ai vậy tha chơi bên gõ chiêng bọn mặt mặt này bay mặt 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 non chỉ mùi kia tam ca chat tầm bay ai đăng tha mình là sẽ từ na nè na ấy nè na tới ba bưởng xua thầm na bây giờ thở bách mày cài cứ chỉ lối bằng mắt đấy bằng bằng pi rồi bằng bạn tớ là tụt giảm bạn anh nói bằng sao nhỉ con song với những phụ nào đâu biết đăng lên nhà mình bằng à thế rồi bây giờ dạ có bây giờ ta ăn sáu vòng phụ bây giờ phụ có mắt đôi bây giờ mới gặp phải nhỉ có mà cho sao mấy người ta cho ta trong thời gian con có chẳng mấy bạn năng ngày ấy bây giờ mình biết đăng mình ấy đó bạn ta ấy có mắt có thời tới hướng đôi bây giờ mới gặp phải nhỉ bây giờ mày trong mắt bây giờ cháu rồi bằng pi rồi tại thời ta phơi sao bộ mày dưới cạn này cho báo mới cùng chảy chơi hết cho tập trăm mà cũng chơi mà mất chơi gói chia cả sót tiền mà tại nó giờ bao nhiêu tập trăm bị khó cái gì vậy đấy có y nó còn dày mấy con gái ấy mà dày mình nhóc tí cặp cô ấy tại dày nó po mà dày mình nhóc mấy cùng dày nhóc chơi cùng dày nhóc bà nó ba đôi kia cùng dày kia cùng bò nhóc với nhá cùng phở phía cùng bò nhóc mà chào hướng á tập dày con gái chứ mong cùng bò nó đây cùng bò nhóc chồng cho nó coi này cho cô này là cho cô này ngon tới ngon mai nhung anh bánh mai ai mai thật là anh chắc không mai mà cắt chia chè anh chắc mai mà nghe trong slap anh chắc luôn chắc đây mình vừa đó mình vừa đó mình cắt chia thật luôn nè mình vừa đó mình mà cắt chia anh chắc luôn anh chắc mình ai con hai nhung mày ấy bao chưa thật bà lỡ bồn bồn bọn anh xa xua bồn thì ban hết tớ này à mấy ban chụp ôn là tục chất cót hay nơi cót này này vô công việc tớ cái gì tù sạm bồn mà nữ sẽ lãnh không nữ sẽ lãnh này bà hay cót phơ đôi chung phép bồn chứ nguyên thơ đôi sẽ nào vô cái thơ côn đôi kia nè thầm thở chứ nha bồn mình đặt mà đó thân nạn năng nè bồn bà ở chân này ấy hướng laptop nóng nhung phép mùi bồn laptop nóng ở cót ha laptop nóng laptop cót nóng là vô bom ôn chỉ đốn mui do tên na tên này chân tư admin laptop cọc xây laptop nhung hay nhung cả ơi thay thế sai mình là nghĩa ơi với nhầy tay chat tất cứ là hồn một ngày thế một ngày bạn xây mà ngày xây ta mà là nghĩa ơi chẳng không bà dự tư sai mình này bà chơi tức bắt tôi là hồn bà hay bạn đăng bom phò nhung cọc phò hụt tới mình đăng tha mà nè nó cứ đào bao kê tôi sắp bà tôi sắp nhưng mà mình xây bạn tôi sắp mà anh bồ tôi sắp cọc xây nhung này bồ xây có tham mày tuyệt chơi có tha quật hồ sĩ ấy hướng quan trang ai đúng không tại bọn miền có tang bên đây thầm thử hay mấy bên dương tam có toàn mình sai dạ bông sai dạ phụ mẹ to khi nia tha quật mà hộp ấy này nè bà hay cho mấy bên thuê bông nhưng mà ai xung hai nhiều quật mà bông
ព្រោះឲ្យគាត់ដើរបោកគេអញ្ចឹងខ្ញុំជន់រងគ្រោះបាទបង្ហាញបាទនេះនេះបងហូគាត់អូនហូគាត់ហ្នឹងហ្នឹងហើយហ្នឹងហើយបាទហើយចុះមានម្ដាយគាត់បានចោតបងបានចោតបងអូនថាណែយកណែទូរស័ព្ទឲ្យគាត់មើលទៅមកគាត់ចិត្តកូនគាត់ដើម្បីឲ្យកូនគាត់ស្រឡាញ់ខ្លួនឯងគាត់ដឹងអីទេបងបងខុសខ្ញុំមានផោះតាំងត្រឹមត្រូវបងនៅរੂគាត់ណែបាទរੂគាត់បងបាទធម្មតាមនុស្សដែលស្រឡាញ់យើងទុកចិត្តចឹងបាទយើងមានដឹងថាគេចឹងហ่าបើគេបំណងស្នាយោបង្កើតមកគឺបោកយើងហ្នឹងហើយបងកាត់តែពេលយើងឲ្យខ្ចីគេហ្នឹងមានស្គាល់ផ្ទះស្គាល់ស្អីគាត់សប្បាយគាត់ណាស់ហ្នឹងចុះបើបោកហ្នឹងបងប្រាប់ខ្ញុំថានៅសាអូគីដេហ្នឹងហើយអត់មានមកដល់ផ្ទះគេទេអត់ទេបងបាទបាទអូបាទប៉ុន្តែគេឲ្យគេតែម្ដងបាទប៉ុន្តែរយៈពេលមួយខែជឿនេះយើងបានស្រឡាញ់គ្នានេះគឺយើងមិនបានទៅអរេអរេអរេបងអរេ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 ខ្ញុំជាសង្សារគណៈដើរលេងអីស៊ីផឹកតែមួយគ្នាទីអូអត់អត់ដើរទៅស៊ីផឹកទៀតបាទឆាតទេបាទគណៈឆាតទេដើរដើរលេងមួយគ្នានេះហ្នឹងហើយដើរដើរលេងមួយគ្នានេះចឹងបាទជួបជួបគឺយករបស់ហ្នឹងហើយបាទបាទបានដងចុះជួប2ដងយកទាំង2ដងបងជួប2ដងយកទាំង2ដងហ្នឹងហើយហ្នឹងហើយតែជុំមិនបិញយើងឲ្យគេគេໃຊ້ដោយប្រាប់បងយើងស្រឡាញ់គេដែរណាបាទយើងយើងទទួលស្គាល់ហើយថងនឹងណាយើងស្រឡាញ់គេហ្នឹងហើយតែໃຊ້តែគេបោកប្រាស់យើងហ៎បាទបោកប្រាស់យើងបាទមិនយើងមិត្តភ័ក្ដិថាស្មោះងប់ចោលជាងគេក្នុងក្រុមស្មោះជាងគេហ្នឹងហើយបរោះបាទបរោះកម្ពុជាស្មោះប្រិមិត្តជនជួបណានារីកម្ពុជាបោកពេលផុតស្មោះជាងទេប៉ុណ្ណឹងអត់ទេបាទបាទអញ្ចឹងស្គាល់តាមរយៈ Facebook ហ្នឹងគឺនៅពេលហ្នឹងគេអែតមកយើងក៏យើងអែតទៅគេគេអែតមកទៀតគេគេគេៀបចាំអាសែតហើយបងអែតទៅគេឆាតមកទៀតហ្នឹងហើយគេឆាតគេឆាតដល់ពេលគេឆាតមកតែមិនហាយបងអត់ទេគេ reply sorry អញ្ចឹងបងតែតែយូរហើយផ្លិចហើយបងបាទយូរហើយមកយូរយូរដែរណាបាទបាទពីដំបូងតាំងចិត្តថាគេបោកអត់ទេដំបូងមានមានដឹងថាគេបោកអត់ទេអត់ហ្មងបើដឹងថាបោកខ្ញុំឲ្យឆៃដែរបាទខ្ញុំឆៃនឹងយើងស្ទាប្រហែលដងបានគេឲ្យគេយើងស្ទារហូតតែគេលេះមនុស្ស100លេះហ្នឹងបងបាទមាននេះមាននោះអីចឹងទៅបាទបាទឥឡូវជាបន្តយើងចង់ឲ្យគាត់ដាក់គាត់ដាក់ពាក្យប្តឹងឲ្យគាត់ទៅសួរតាមមានហើយបងមានពាក្យប្តឹងដែរបងតាមផ្លូវច្បាប់ឬក៏យើងចង់បានរបស់មកវិញបាទបងយើងចង់ឲ្យបានតែតាមផ្លូវច្បាប់ឬក៏ចង់បានរបស់មកវិញលែងចង់បានហើយបងព្រោះឯម៉ាក់គាត់ថាឲ្យខ្ញុំសើអីណាធ្វើស៊ីកូនគាត់អីណាណីខ្ញុំលែងចង់បានហើយខ្ញុំចង់តាមធ្វើតាមផ្លូវច្បាប់បាទឥឡូវឯងមានប្តីប្តង់ញ៉ោទៅកាន់បងអូនស្រីខាងលើហ្នឹងឯងថាបាទអំពើអក្រក់វាអត់បានយូរទេបងបងស្រីមានឈ្មោះគេវិញឈ្មោះអត់ច្បាស់លាស់ហ្មងអត់ស្គាល់ឈ្មោះច្បាស់លាស់ទៀតបាទឈ្មោះវាប្រាប់ខ្ញុំឈ្មោះនិនតែដឹងឈ្មោះវាអត់ស្អីគេហងណាលីអូចុះក្នុងវាយស្រុកឈ្មោះគេឈ្មោះនៅវាយស្បិញឈ្មោះគេវិញអាវាយពួកឲ្យឆាតបញ្ញានេះនេះនេះអូមើលនេះបងបាទអូនេះបាទសេចស្ដាបាទអូប្រិមត្តទុតិយជនយើងបានទេអាប្រិមត្តទុតិយជនបាទផ្ដាំផ្ញើទៅកាន់ហើយអាបរោះបរោះយើងបាទប្រិមត្តទុតិយជនយើងបាទបើសិនជាអាឆាតតំណងស្នេហាជាមួយជាពីអីណាត្រូវប្រយ័ត្នប្រយែងប្រិមត្តបាទទាំងស្រីទាំងប្រុសមិនថាស្រីមិនថាប្រុសទេឥឡូវគឺសបោណាស់អារឿងណាធ្វើស៊ីបាទខាងប្រុសធ្វើស៊ីខាងស្រីខាងស្រីធ្វើស៊ីខាងប្រុសវាទៅវិញទៅមកអញ្ចឹងប្រិមត្តទុតិយជនយើងហើយជុំវិញពាក់ព័ន្ធនៅក្នុងករណីខាងលើនេះហើយខ្ញុំក៏អត់មានហ៊ានធ្វើការវែងញែកដែរបាទហើយបងប្អូនយើងស្ដាប់ហើយយើងពិចារណាទៅតាមការគូបាទហើយនេះតាមការលើកឡើងពីបងប្អូនប្រុសដែលគាត់បានអះអាងថាគាត់គឺជាជនរងគ្រោះដែលត្រូវនារីដែលជាសង្សាររបស់គាត់ហ្នឹងបាទធ្វើស៊ីយកទូរស័ព្ទក៏ដូចជាកុំព្យូទ័ររបស់គាត់បាទថាធ្លាប់ជួបគ្នាតែ2ដងនេះអត់ដែលធ្លាប់ដើរលេងជាមួយនឹងគ្នាហើយស៊ីផឹកជាមួយនឹងគ្នាតាណាអត់ដែលទេគាត់ថាអញ្ចឹងប្រិមិត្តបាទបាទមិនមិនទៀតទេមិនខ្ញុំនិយាយហើយថាគាត់មានតំណងគេមានផោះតាងគេក្នុងទូរស័ព្ទអស់លេងតំណងនេះមួយខែបានខែគេដឹងនឹងហ្នឹងហើយឆ្លោយឆ្លងនេះទៅវិញទៅមកហើយណាឥឡូវកូនស្រីខ្ញុំគេថតរួចហើយមិនអញ្ចឹងខ្ញុំដឹងរឿងហ្នឹងអញ្ចឹងមានន័យថារឿងហ្នឹងវាធ្លាប់ឆ្លាញ់គេវាធ្លាប់ចរចានេះសេះសតអង់គ្លេសទាំងអស់ណាព្រោះវាចេះអង់គ្លេសរៀងខ្លួនហ្នឹងហ្នឹងហើយឥឡូវវាឲ្យគេមើលហ្នឹងអត់មានពាក់ព័ន្ធទេវាឆ្លោយតែមួយខាងយកខ្លួនថាអត់មានស្នេហាវាមិនដែរអត់មានស្នេហាមានមនុស្សវារៀនចេះដឹងជ្រៅជ្រះខ្ពស់ម្លឹងម្លឹងវាមិនដែរល្ងងឯងព្រោះថ្ងៃវាខលរគ្នារហូតហ្នឹងណាឆាប់រគ្នារហូតបាទខ្ញុំលឺឆាប់មិនឆាប់មួយណាដឹងទេដល់ពេលឥឡូវវាមិននិយាយកលេសសេយករួចខ្លួនថាវាជន់នងគ្រោះវាមិនដែរប្រុសជន់នងគ្រោះមនុស្សស្រីដែលមាននងគ្រោះដែលគេផ្លាស់អនាគតដែលកូនខ្ញុំអត់មានអត្តដឹងទៀតនេះដោយសារវាផ្លាស់អនាគតកូនស្រីខ្ញុំនេះខ្ញុំចង់និយាយថាកូនខ្ញុំនៅរៀនមិនថាកូនខ្ញុំអ្នកត្រូវវានងគ្រោះកូនស្រីខ្ញុំអ្នករងគ្រោះនេះបាទមិនមែនវាអ្នករងគ្រោះទេវាផ្លាស់អនាគតកូនស្រីខ្ញុំលុយតែពាក់រាប់ម៉ឺន50ម៉ឺនតែមិនជាប់គុកលុយតែពាក់ទីទួតយកកូនខ្ញុំដាក់គុកនេះមិនអត់ខ្ញុំស្លាប់ម៉េចបាទណាមីងបាទខ្ញុំច្បាប់ណាក៏ដែរបាទណាមីងបាទអាប្រិមិត្តយើងស្ដាប់ថាបានពិចារណាតាមការគួរខ្ញុំអត់ហ៊ានវិញញេញបាទថាខាងណាឥឡូវមិនដឹងថាខាងណាជន់រងគ្រោះពិតប្រកបទេបាទអាប្រិមិត្តមិនដឹងថាខាងផោជន់រងគ្រោះឬមួយក៏ចៅខាងក្រីជន់រងគ្រោះប្រិមិត្តប្រសាងស្រីរងគ្រោះពួកកូនស្រីរបស់ខ្ញុំខលចិត្តយុមិនមែនប្រុសខលចិត្តមិនប្រុសរងគ្រោះតែស្រីខាងស្រីមករងគ្រោះវាឆ្លើយថាវារងគ្រោះនេះអយុត្តិធម៌ណាថាសួរតែក្នុងលោកនេះបាទមិនដែរមានដាជាតិណាទៅរំបោកប្រាស់គេទេចង់និយាយតែបោកប្រាស់គេគេមិនដែរហ៊ានមកចរចាសឹកបែកយ៉ាងម៉េចអើគេមិនដោះស្រាយអញ្ចឹងទេបាទខ្លាចមានរឿងមានហេតុដល់គេមិនដោះស្រាយបាទមិញក៏ថាកូនមិញបានជាយើងកិច្ចវិញហើយគាត់បានធ្វើការ
này thằng nhẹ thằng ông tam khi này tam một cô nằm mính nằm mính nhá chẳng vậy anh chị mình kịch vai tê khi này bị chân chúng ta chạp tư và miên và mát cao kia con sấy chúng sọc bài giáng chúng khi này kịch chẳng nữa thò mà đá mà đứa phóng và mát cà chia khi này và miên khi này mà khi này khăn ở khi này rốt kịch bà nằm mính ngay anh á chẳng rốt khi đâu khi này say cả mối khi miên ớt khi này miên bạc bộ nam miên lái mưa lấy bạc bộ kia và cô sẽ khi này thế nè sẽ có siêu buôn đập phải nè nè mình ở khi này rốt kịch mạnh nâng nè khi này rốt rồi ở phải lấy บ่นําบ่นําให้จังมันฉลักแก่គ្នាสึกแม่งใส่เนี่ยนะบ่นํามิ่งนะให้กูจะมาแปะแต่แล้วมาโตพญานําแปะទៀតบ่นํามิ่งนะไปจุบนําแปะได้มันจุบในตามห้างตามโรงสาลเอ้คือนําแปะกูจะมาติดตามแปะกูจะมารกวิการจังเอออารกใสเนี่ยเลี่ยมปงกอใหญ่แจ้บ่นๆมาติดตามเลยเด้มิ่งนะกูนํามิ่งก็กดบ้านในธุรการในบิจะได้ก็ถ้ากดบ้านตามเพียบทางคือกดปัจจุบันอยู่โทรศัพท์มันกลมเตอปัดเมียนแต่มีพอต่างจังลอจังเด้ตะบิจะตองนี่ไปเอาใช้บ่มันแม่นกองจังตะล
nhưng mà đăng à rương nó chẳng vậy thay vô tập trăm khi mà anh đăng cái tầm lư con như vậy nhưng tầm lư như vậy nè ta xây tới mình vô tập trăm này chúng ta mình kẹo việc xây to khnề tới bao to khnề đằng đó chẳng vậy chạy xây to khnề bao to khnề nè tập bay con ấy à mình nhầm số một mặt con nhầm phần đó tập xây con người ta cái bao này đây những thứ cá banana này nè nhầm chẳng vậy anh tập bao con người ta mà quan nè bây giờ anh mình không cho được vô khi nhầm ở lấy nè chẳng vậy chạy anh tập bao trong tam chấp nhầm xong bởi cái áo xong mà khai hà xong hà xong áo khai mà rối xong rồi khai phải yên xong phải xong tam nữa chấm xong nữa anh khi mà khâu chui xong chắc là mình thơ ca không chắc đê xong này anh vậy chẳng bông bà là mình bà quân là mình bà bây giờ mà tôi đang đi chôn dưới này khi mà thiên về nhiệt y chờ đi chúng mình đã bỏ cái nó cả đấy.